បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចង់ដឹងចម្លើយបងប្អូនទាំងអស់គ្នាបច្ចុប្បន្ននេះបងប្អូនចង់រកលុយជាមួយនឹង YouTube ឬក៏ចង់រកលុយជាមួយនឹង Facebook អញ្ចឹងខ្ញុំចង់ដឹងចម្លើយបងប្អូនអញ្ចឹងបងប្អូនអាច comment ខាងក្រោមវីដេអូរបស់ខ្ញុំឲ្យខ្ញុំបានដឹងចម្លើយបងប្អូនផងណាអរគុណច្រើនជម្រាបលា